តែមកណៃបអកនកបបគួរបតអត់ជិះជាញាតតមួយព្រោះឆ្លៃលោកមកគេបាទបតោមួយអឡដាជីមួយអូមួយសូបាបដាអណៃអូយអែមណាអែមណាសុំសំលេងហូមួយទៀតមកបាទត្រជាក់ត្រជុំណាស់ម៉ែនេះបានឯងជាបន្ទូលឈិកបោកក្រហមបោកខៀវបាត់អ្នកតាខ្មៅឥឡូវនេះបាត់ដូចជាភ្លៀងខ្លាំងហើយតែវិញសុំជ្រកសុំបាយមកពេលហើយណាបងប្អូនក្រុមតាខ្មៅបាទសុំអរគុណកីឡាករបង្គោលក្រហមបានទទួលជ័យជម្នះដោយបង្គោលខៀវសន្លប់នៅក្នុងទឹកទី1